Vetika អ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទសូមជម្រាបសួរលោកអ្នកនាងស្ដាប់ជាទីមេត្រីរាត្រីនេះខ្ញុំបាទមានកិត្តិយសដែលបានធ្វើជាអ្នកសម្របសម្រួលនីតិវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington នេះទៅហើយវាគ្មិនកិត្តិយសរបស់យើងដែលភ្ជាប់ពីកម្ពុជានាពេលនេះគឺមានឯកឧត្តមកឹមសុខាអាដាមជាអនុប្រធានទី1នៃសភាជាតិនិងជាអនុប្រធាននៃគណៈបក្សសង្គ្រោះជាតិខ្ញុំបាទសូមជម្រាបសួរអាដាមពីចម្ងាយបាទសូមជម្រាបសួរជនចិត្តបតបាទហើយយើងវាគ្មិនពិសេសម្នាក់ទៀតគឺបណ្ឌិតសុកទូចលោកជាអ្នកវិទ្យាសាស្ត្រនយោបាយនិងជាសាកលវិទ្យាធិការសាកលវិទ្យាល័យខេមរៈខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតសុកទូចបាទជំរាបសួរបងជនច័ន្ទបុត្របាទហើយកិច្ចពិភាក្សានារាត្រីនេះយើងនឹងបដោតទៅលើបញ្ហាថាតើបន្ទាប់ពីចូលកាន់តំណែងនៅក្នុងសភាជាតិជាមួយគណៈបកប្រជាជនកម្ពុជាដែលមានសម្លេងច្រើនបែបនេះហើយគណៈបកសង្គ្រោះជាតិអាចនឹងធ្វើអ្វីបានខ្លះយើងក៏នឹងពិភាក្សាគ្នាថាតើបន្ទាប់ពីអ្នកនយោបាយបង្រួមគ្នាទាំងពីរគណៈបកហើយតើអ្នកគ្រប់គ្រងគណៈបកទាំងសងខាងគួរសម្របខ្លួនបែបណាដែរបាទហើយនេះគឺជាវត្ថុបំណងនៃកិច្ចពិភាក្សានារាត្រីនេះបាទដូច្នេះសំណួរទី1របស់ខ្ញុំបាទខ្ញុំចង់សួរទៅអាដាមកឹមសុខាអាដាមតើគណៈបកសង្គ្រោះជាតិអាចនឹងធ្វើអ្វីបានខ្លះនៅក្នុងសភាពការបែបនេះយើងឃើញហើយគ្រាន់តែបើកឆាកដំបូងភ្លាមក្នុងការសម្រេចសមាជិកភាពគណៈកម្មការជំនាញពិសេសនោះឃើញថាគណៈបកសង្គ្រោះជាតិបេក្ខជន5ក្នុងចំណោមបេក្ខជន3ក្នុងចំណោមបេក្ខជន5ហ្នឹងគឺសំទោសបេក្ខជន2នាក់ក្នុងចំណោមបេក្ខជន5ហ្នឹងគឺត្រូវមិនបានគេបោះឆ្នោតដោយការគ្រោងទុកទេដូច្នេះឃើញថាគណៈបកប្រជាជនកម្ពុជាហ្នឹងនៅតែក្តោបក្តាប់សភាជាតិដដែលតើគណៈបកសង្គ្រោះជាតិនឹងធ្វើបែបណាដែរក្នុងស្ថានភាពបែបនេះបាទសូមជួយអាដាមកឹមសុខាបាទជាឱកាសនេះខ្ញុំបកណាសូមក្រាបថ្វាយបង្គំព្រះគុណម្ចាស់គ្រប់ព្រះអង្គសូមជម្រាបសួរបងប្អូនជនរួមជាតិខ្មែរទាំងអស់ជាទីលើកទឹកទាំងក្នុងនិងក្រៅប្រទេសមុននឹងឆ្លើយនៅសំណួររបស់លោកជនច័ន្ទបុត្រខ្ញុំសូមយកឱកាសនេះជាថ្មីម្ដងទៀតថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរជាពិសេសអ្នកបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិទាំងអស់ដែលបានបោះឆ្នោតឲ្យគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃទី28ខែកក្កដាឆ្នាំ2013ក៏ដូចជាបោះឆ្នោតឲ្យខ្ញុំយល់ឃើញថាតួនាទីមុខតំណែងដែលខ្ញុំបានទទួលជាកិត្តិយសដល់ថ្ងៃនេះគឺដោយសារបងប្អូនប្រជាពលរដ្ឋម្ចាស់ឆ្នោតនឹងហើយបងប្អូនជាម្ចាស់នៃមុខតំណែងនេះនៃតួនាទីនេះដូច្នេះដើម្បីឆ្លើយតបនិងគុណូបការៈដ៏ខ្ពង់ខ្ពស់របស់បងប្អូនប្រជាពលរដ្ឋខ្មែរជាម្ចាស់ឆ្នោតខ្ញុំនឹងប្រើប្រាស់តួនាទីដែលបានមកពីបងប្អូនប្រជាពលរដ្ឋដែលជារបស់បងប្អូនប្រជាពលរដ្ឋដើម្បីបម្រើនិងការពារប្រជាពលរដ្ឋខ្មែរនិងដើម្បីកសាងប្រទេសកម្ពុជាមួយឲ្យទៅជាប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដឲ្យមានអធិបតេយ្យភាពបូរណភាពទឹកដីនិងដើម្បីឲ្យប្រជារាស្ត្រខ្មែរស្គាល់នៅសេចក្តីរុងរឿងនេះជាមហិច្ឆតាបំណងប្រាថ្នារបស់ខ្ញុំចង់បានហើយខ្ញុំនឹងបំពេញតួនាទីនេះឲ្យអស់ពីកម្លាំងកាយកម្លាំងចិត្តនិងប្រាជ្ញាដើម្បីធ្វើយ៉ាងណាអាចនឹងស្រោចស្រង់សង្គ្រោះប្រទេសយើងបានប៉ុណ្ណាទៅតាមលទ្ធភាពទោះបីជាខ្ញុំមិនទាន់ទទួលបាននូវអំណាចពេញលេញជាគណៈបកឈ្នះឆ្នោតដឹកនាំប្រទេសក៏ដោយក៏តួនាទីនេះគឺយើងខ្ញុំខិតខំប្រើប្រាស់ឲ្យអស់លទ្ធភាពហើយអ្វីដែលយើងខ្ញុំនឹងធ្វើនៅពេលដែលយើងខ្ញុំចូលនៅក្នុងរដ្ឋសភាគណៈបកសង្គ្រោះជាតិទៅកាន់តំណែងក្នុងរដ្ឋសភានេះគឺយើងដឹងហើយថាភារកិច្ច3យ៉ាងដែលយើងត្រូវធ្វើភារកិច្ចក្នុងនាមយើងជាតំណាងរាស្ត្រជារដ្ឋសភានេះគឺទី1គឺយើងនឹងជាអ្នកធ្វើច្បាប់ជាអ្នកអនុម័តច្បាប់ទី2គឺភារកិច្ចគឺយើងជាអ្នកតាមដានមើលការអនុវត្តរបស់រដ្ឋាភិបាលរបស់មន្ត្រីរបស់អ្នកកាន់អំណាចនានាអាជ្ញាធរនានាភារកិច្ចទី3គឺយើងជាអ្នកការពារផលប្រយោជន៍ប្រជាពលរដ្ឋគឺចោះសួរសុខទុក្ខប្រជាពលរដ្ឋអញ្ចឹងក្នុងតួនាទីភារកិច្ចទាំង3នេះ
ខ្ញុំសូមបញ្ជាក់ជូនថាគណៈបកសង្គ្រោះជាតិអាចធ្វើអីបានខ្លះនៅក្នុងក្របខ័ណ្ឌដែលខ្លួនជាបកមិនមែនកាន់អំណាចនេះតែយើងមានសម្លេងដែលគេលួចបន្លំហើយយើងនៅសល់55កៅអីនេះតើយើងអាចធ្វើខ្លះក្នុងទួលនីតិទាំង3នេះទី1ពាក់ព័ន្ធនឹងការធ្វើច្បាប់និងការអនុម័តច្បាប់គឺយើងកាន់កាប់គណៈកម្មការចំនួន5ដែលជាប្រធានដឹកនាំដោយគណៈបកសង្គ្រោះជាតិអញ្ចឹងក្នុងចំណោមគណៈកម្មការ5នេះសេចក្តីព្រៀងច្បាប់ទាំងឡាយដែលចូលមកក្នុងគណៈកម្មការជំនាញដែលគណៈបកសង្គ្រោះជាតិកាន់នេះយើងមានសម្លេងភាគច្រើននៅក្នុងនោះបើសិនច្បាប់ដែលណាដែលមិនល្អច្បាប់ណាដែលមិនការពារផលប្រយោជន៍ប្រជាពលរដ្ឋគឺគណៈកម្មការដែលគណៈបកសង្គ្រោះជាតិមានសម្លេងភាគច្រើននោះដែលចំនួន5គណៈកម្មការនោះយើងអាចធ្វើសេចក្តីសន្និដ្ឋានយោងតាមបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភាក្រោយពីពិនិត្យសេចក្តីព្រាងស្ដាប់សេចក្តីស្នើច្បាប់ហើយគណៈកម្មការនឹងធ្វើការសន្និដ្ឋានថាតើច្បាប់នេះគួរយកមកពិចារណាដើម្បីដាក់ឲ្យសភាអនុម័តឬមិនឲ្យដូច្នេះបើសិនយើងជាប្រធានគណៈកម្មការហ្នឹងហើយគណៈកម្មការហ្នឹងយើងសម្លេងភាគច្រើនយើងអាចប្រាប់ទៅសភាពេញអង្គវិញថាច្បាប់នេះមិនគួរយកមកជជែកគ្នាយកមកពិចារណាទេពីព្រោះអីអត់មានលក្ខណៈបំរើប៉ះពាល់ផលប្រយោជន៍ប្រជាពលរដ្ឋណាកន្លងមកគឺថាដោយសារយើងមិនដែលបានកាន់កាប់សម្លេងភាគច្រើននៅក្នុងគណៈកម្មការទេច្បាប់ណាអាក្រក់ប៉ុណ្ណាក៏ដោយឲ្យតែរដ្ឋាភិបាលស្នើមកគឺដឹងតែរុញឲ្យសភាបោះឆ្នោតអនុម័តតែម្ដងនេះជាចំណុចមួយដែលយើងផ្លាស់ប្ដូរបានគឺថាយើងមានច្បាប់មួយចំនួនដែលមកដល់គណៈកម្មការយើងកាន់កាប់ហើយទោះបីសមាជិកគណៈបកផ្សេងទៀតគេមិនគ្រប់គ្រងក៏ដោយយើងមានសម្លេងភាគច្រើនយើងអាចនឹងស្នើទៅអង្គសភាថាកុំឲ្យពិចារណាកុំឲ្យយកមកជជែកកុំឲ្យយកមកពិភាក្សានៅច្បាប់ណាដែលប៉ះពាល់ផលប្រយោជន៍ប្រជាពលរដ្ឋនេះជាចំណុចមួយទៀតឧបមាសេចក្តីស្នើច្បាប់កន្លងមកពួកខ្ញុំធ្វើសភាយូរហើយខ្ញុំនឹងសេចក្តីស្នើច្បាប់ខ្ញុំធ្លាប់ស្នើច្បាប់ប្រឆាំងអំពើពុករលួយខ្ញុំធ្លាប់ស្នើច្បាប់បង្កើតឧត្តមគ្រប់សារអង្គជាក្រមដោយសារខ្ញុំនៅក្នុងបកសម្លេងភាគតិចឲ្យតែស្នើទៅគេទាត់ចោលតាំងពីគណៈកម្មការគេថាអត់យកមកពិចារណាបានទេព្រោះគណៈកម្មការសម្លេងគេភាគច្រើនអញ្ចឹងយើងឃើញច្បាប់ណាដែលអ្នកស្នើច្បាប់តំណាងរាស្ត្រស្នើច្បាប់នោះអាចស្នើចេញបានតាមរយៈគណៈកម្មការដែលគណៈបកសង្គ្រោះជាតិមានសម្លេងភាគច្រើនអាចចូលទៅក្នុងសភាពេញអង្គជជែកបាននេះជាចំណុចខ្ញុំនិយាយពីការធ្វើច្បាប់មួយដែលគណៈបកសង្គ្រោះជាតិមានព្រៀបមួយចំណែកហើយអាចធ្វើបានមួយចំណែកដែលខុសពីអាណត្តិមុនទី2ភារកិច្ចទី2គឺចំពោះការតាមដានរដ្ឋាភិបាលមន្ត្រីរដ្ឋាភិបាលពីមុនយើងតាមដានយើងឃើញអីយើងធ្វើតែលិខិតស្នើសុំគេសុំអន្តរាគមគេចង់អន្តរាគមគេចង់ដោះមិនដោះក៏អីចុះប៉ុន្តែឥឡូវនេះយោងតាមបទបញ្ជាផ្ទៃក្នុងយោងតាមរដ្ឋធម្មនុញ្ញសប្តាហ៍នេះគឺយើងអាចធ្វើញត្តិបន្ទោសដើម្បីទម្លាក់រាជរដ្ឋាភិបាលទម្លាក់មន្ត្រីរដ្ឋមន្ត្រីទម្លាក់នាយករដ្ឋមន្ត្រីបានដោយយើងសំអាងលើអីសំអាងក្នុងបទបញ្ជាផ្ទៃក្នុងរដ្ឋធម្មនុញ្ញនេះថាតំណាងរាស្ត្រដែលមានសម្លេង30នាក់ឡើងទៅអាចស្នើដើម្បីធ្វើញត្តិបន្ទោសដើម្បីទម្លាក់សមាជិករដ្ឋាភិបាលបានប៉ុន្តែវានៅត្រង់ថាការទម្លាក់នោះវាត្រូវការសម្លេង 50% បូក1ប៉ុន្តែខ្ញុំសួរថាយ៉ាងម៉េចបានយើងអាចទម្លាក់បានពីព្រោះការបោះឆ្នោតនេះបោះឆ្នោតសម្ងាត់បោះឆ្នោតញត្តិបន្ទោសមិនមែនបោះឆ្នោតចំហទេបើបោះឆ្នោតចំហលើកដៃសមាជិកគណៈបកប្រជាជនកម្ពុជាមិនហ៊ានបោះឆ្នោតទេទោះបីគាត់មិនពេញចិត្តរដ្ឋមន្ត្រីណាក៏ដោយថានាយករដ្ឋមន្ត្រីគាត់ខ្លាចគាត់មិនហ៊ានដែលទម្លាក់ទេប៉ុន្តែជួនកាលរដ្ឋមន្ត្រីខ្លះសមាជិកសភារបស់គណៈបកប្រជាជនកម្ពុជាក៏មិនសប្បាយចិត្តដែរគាត់ស្គាល់មុខរដ្ឋមន្ត្រីខ្លះពុករលួយរដ្ឋមន្ត្រីខ្លះដែរជួនកាលគាត់ខ្ចីដៃយើងចង់ឲ្យយើងជួយទម្លាក់គ្នាគាត់ដែលនៅកាន់រដ្ឋមន្ត្រីតាំងពីប្រមាណអាណត្តិមកហើយអត់ព្រមជួនទេជួនកាលគាត់បោះសម្ងាត់មានដឹងណាជាណាហើយចឹងគណៈបកសង្គ្រោះជាតិត្រូវការសម្លេងប្រមាណត្រូវការតែ62ទេដែល 50% បូក7ទៀតហើយយើងមាន55ខ្វះតែ7ទេហើយមនុស្សក្នុងចំណោមគណៈបព្វជិជន68នាក់
វាអាចមាន7អ្នកណានោះមិនពេញចិត្តរដ្ឋមន្ត្រីណាមួយដែរដោយសារបោះឆ្នោតសម្ងាត់អញ្ចឹងនេះខ្ញុំគិតថាអាចទេខ្ញុំមិនមែនថាប្រកាសឲ្យធ្វើបានទេប៉ុន្តែជាអាចវាគ្រាន់បើជាអាណត្តិមុនអាណត្តិមុនយើងអត់ដែលមានបកប្រឆាំងចំនួន30នាក់ដើម្បីធ្វើញត្តិបន្ទោទេយើងអត់ដែលមានទេឥឡូវនេះយើងមាន30នាក់គ្រប់សម្លេងហើយដោយសារញត្តិបន្ទោនេះបោះឆ្នោតសម្ងាត់ទៀតបើខ្ញុំមិនចង់និយាយឲ្យដឹងមុនទេគេលើកដឹងមុនទៅគៀបតំណាងរាស្ត្រនោះជាប់អស់រហូតដូរទៅបោះមិនវិញប៉ុន្តែដោយសារលោកជុនច័ន្ទបតសួរថាធ្វើអីបានហើយខ្ញុំត្រូវតែជំរាបណាទី2ទី1ធ្វើច្បាប់ទី2តាមដានរដ្ឋាភិបាលដើម្បីទម្លាក់រដ្ឋាភិបាលណាមន្ត្រីរដ្ឋាភិបាលណាដែលប្រព្រឹត្តខុសហើយខ្ញុំជឿថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រហែលជាគាត់ឲ្យលេងខ្លះព្រោះគាត់ប្រាប់ថាចង់ឲ្យបកប្រឆាំងទៅធ្វើកញ្ចក់ឆ្លោះមើលកូនចៅគាត់ខ្លះដែលប្រព្រឹត្តធ្វើពុករលួយខ្ញុំថាប្រហែលជាការគាត់ទើសទាល់ជាមួយរដ្ឋមន្ត្រីខ្លះអាចថាវាខូចឈ្មោះគណៈបកគាត់ទុកឲ្យលេងអាចលេងធ្លាក់បានអញ្ចឹងហើយទោះយ៉ាងម៉េចក៏រដ្ឋមន្ត្រីគណៈបកប្រជាជនឥឡូវនេះមិនមែនអង្គុយស្រួលមកទេគឺត្រូវតែតំណាងរាជគណៈបកប្រជាជន7នាក់មកបោះចូលរួមជាមួយសង្គ្រោះជាតិធ្លាក់ខ្វែអត់ដឹងទេបាទនេះទី2ទី3គឺពាក់ព័ន្ធនឹងការងារដែលជួយប្រជារាស្ត្រការពារប្រជារាស្ត្រសប្តាហ៍យើងឃើញហើយប្រជាប្រដ្ឋលើកឡើងធ្វើបាតកម្មតវ៉ារឿងដីធ្លីច្រើនណាស់តាំងពីដើមមកយើងគ្រាន់តែថាបកប្រឆាំងគ្រាន់ចេញទៅទទួលញត្តិចេញទៅនិសន្យាថានឹងជួយអន្តរាគមន៍ប៉ុន្តែយើងអត់ដែលធ្វើបានបាទឥឡូវនេះយើងមានយុទ្ធសាស្ត្រមួយយើងបានគណៈកម្មការយើងខ្លះបានជជែកជាមួយគណៈបកប្រជាជននៅក្នុងគណៈកម្មការហើយថាឥឡូវនេះយើងដូរយុទ្ធសាស្ត្រយើងមិនមែនកាលណាប្រជារាស្ត្រមានរឿងយើងមិនមែនទៅឆក់យកចំណេញនយោបាយរបស់គណៈបកឯងកន្លងមកគឺជាមានអ្នកខ្លះគេទៅឆក់យកតែចំណេញនយោបាយគណៈបកឯងរឿងដោះស្រាយបានក៏ដោយណាប៉ុន្តែម្ដងនេះយើងបានឯកភាពគ្នាក្នុងគណៈកម្មការខ្លះថាបើប្រជារាស្ត្រមានបណ្ដឹងមានរឿងរ៉ាវយើងនឹងចេញមុខទៅទាំងពីរគណៈបកទៅជួបប្រជាពលរដ្ឋថាយើងមកនេះមិនមែនក្នុងនាមគណៈបកក្នុងនាមគណៈកម្មការដូច្នេះយើងអាចជជែកគ្នាបានយើងអាចលើកពីបញ្ហាទាំងអស់គ្នាបានហើយយើងមិនមែនគ្រាន់តែទៅហើយសន្យាចោលទេគឺយើងបានជជែកគ្នាហើយគណៈកម្មការយើងបានជជែកនេះថាយើងនឹងធ្វើការស៊ើបអង្កត់ទៅមិនឲ្យតែដាក់មកបញ្ជូនទៅរដ្ឋាភិបាលធ្វើមិនធ្វើអីយើងធ្វើការស៊ើបអង្កត់ទៀតគណៈកម្មការយើងហើយទៅទាំងពីរបកនឹងអត់ធ្វើយកចំណេញគណៈបកគឺម្ដងនេះគឺយុទ្ធសាស្ត្ររបស់យើងធ្វើយ៉ាងណារកឲ្យដោះស្រាយជូនប្រជារាស្ត្របានជាងយកចំណេញគណៈបកមួយយើងធ្វើម៉េចឲ្យដំណោះស្រាយបាននេះហើយជាអ្វីដែលខ្ញុំគ្រាន់តែបញ្យល់ត្រួសថាយើងនឹងអាចធ្វើបានខ្ញុំប្រើពាក្យថាអាចណាអាចធ្វើបានបាទសូមអរគុណមុននឹងខ្ញុំដាក់សំណួរទៅបណ្ឌិតសុកទូចខ្ញុំចង់បញ្ជាក់បន្ថែមបន្តិចជាមួយនឹងលោកកឹមសុខាបន្តិចសិនបាទអាដាមបានបញ្ជាក់ថាចំណុចទី2នេះគឺថាតាមដានអនុវត្តការងាររបស់រដ្ឋាភិបាលបើសិនជារដ្ឋមន្ត្រីណាធ្វើការមិនបានត្រឹមត្រូវហើយមានគ្នាពី30នាក់ឡើងអាចហៅមកសួរដេញដោលអីជាដើមក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយចុះបទបញ្ជាផ្ទៃក្នុងរដ្ឋសភាក៏បានផ្ដល់អំណាចដល់ប្រធានរដ្ឋសភានឹងខ្លាំងណាស់គឺថាបើសិនជាប្រធានរដ្ឋសភាមិនអនុញ្ញាតឲ្យទេនឹងគឺថាក៏មិនអនុញ្ញាតក៏មិនអាចធ្វើបានដែរតើមកដល់ពេលនេះបទបញ្ជាផ្ទៃក្នុងរដ្ឋសភានឹងមានព្យាយាមផ្លាស់ប្ដូរដើម្បីកុំឲ្យផ្ដល់អំណាចដល់ប្រធានរដ្ឋសភាខ្លាំងពេកដែរទេអីដល់ខ្ញុំសូមបញ្ជាក់ថាប្រធានរដ្ឋសភាគ្រាន់ណាមិនឬក៏ឲ្យដេញដោលឬមិនឲ្យទេជជែកគ្នាឲ្យទៅនេះនិយាយមិនឲ្យនិយាយប៉ុន្តែក្នុងញត្តិហ្នឹងត្រូវតែបោះឆ្នោតមិនមែនប្រធានរដ្ឋសភាអាចខាត់មិនឲ្យបោះឆ្នោតបានទេកាលណាមានញត្តិគ្រប់សម្លេងហ្នឹងហើយគឺថាខ្ញុំសូមអានសូមអានជូនប្រកាស35ថ្មីនៃបទបញ្ជាផ្ទៃក្នុងនេះរដ្ឋសភាអាចទម្លាក់សមាជិកគណៈរដ្ឋមន្ត្រីឬទម្លាក់រាជរដ្ឋាភិបាលពីតំណែងដោយអនុម័តញត្តិបន្ទោសតាមសម្លេងឆ្នោតភាគច្រើនដាច់ខាតនៃចំនួនសមាជិករដ្ឋសភាទាំងមូលញត្តិបន្ទោសរាជរដ្ឋាភិបាលត្រូវលើកឡើងជូនរដ្ឋសភាដោយតំណាងរាស្ត្រចំនួន30នាក់យ៉ាងតិចទើបរដ្ឋសភាអាចលើកមកពិភាក្សាបាននេះឃើញទេលើកមកពិភាក្សាបានហើយការអនុម័តទៀតអនុម័តដោយសម្លេងបោះឆ្នោតដោយសម្ងាត់បោះឆ្នោតដោយសម្ងាត់ក្នុងមាត្រាក្នុងប្រកាស40ថ្មីគេចែងថាវិធីបោះឆ្នោតសម្ងាត់ត្រូវតែប្រើក្នុងការជ្រើសតាំងការសម្ដែងការទុកចិត្ត
đừng cá ăn là mắt nhát bằng tô nè cứ nhát bằng tô ở thở bò chấm hó thở bò sừng ngạt mà bò sừng ngạt đang hay để dường như nó cả បាទសូមអរគុណក្នុងការបកស្រាយនេះបាទឥឡូវនេះខ្ញុំចង់ជម្រាបសួរបណ្ឌិតសុកទូចម្ដងលោកបណ្ឌិតសុកទូចធ្លាប់តែរិះគន់គណៈបកសង្គ្រោះជាតិផងហើយធ្លាប់តែគ្រប់គ្រងសូមឲ្យមានការចូលក្នុងសភាផងតើឥឡូវនេះគណៈបកសង្គ្រោះជាតិបានចូលក្នុងសភាដូចអ្វីដែលលោកបណ្ឌិតប៉ងពីនាយមកដែរហើយតើមកដល់ពេលនេះលោកមានអីរិះគន់តទៅទៀតទេឬមួយក៏មានអ្វីដែលជាមតិយោបល់អីខ្លះបាទសូមជឿ បាទអរគុណទីនេះក្រោយពីបានស្ដាប់ឯកឧត្តមគឹមសុខាហាក់ដូចជាមានសុភវិនិច្ឆ័យប៉ុន្តែខ្ញុំហាក់ដូចជាទុតិយនិយមបន្តិចទៅលើស្អីដែលដំណើរការរបស់រដ្ឋសភាអ្វីដែលជាទ្រឹស្ដីអ្វីដែលជារដ្ឋធម្មនុញ្ញគឺឯកឧត្តមលោកមានប្រសាសន៍ហ្នឹងគឺត្រឹមត្រូវណាស់តាមមាត្រា 77 បានចែងច្បាស់ណាស់ថាតំណាងរាស្ត្រគឺតំណាងប្រជាជនមិនមែនតំណាងបកទេតែផ្ទុយទៅវិញតំណាងរាស្ត្រទាំងអស់សិតសឹងតែជាតំណាងបកតំណាងបកនេះគឺបកវាត្រូវតែមានបន្ទាត់ឲ្យដើរយើងឃើញទេបោះឆ្នោតថ្មីនេះដែលធ្លាក់ពីបេក្ខជនហ្នឹងគឺបានន័យថាគេនៅតែតំណាងបកដដែលគេមិនមែនតំណាងរាស្ត្រទេបើតំណាងរាស្ត្រយើងឃើញហើយថាយើងត្រូវតែគោរពគោលការណ៍អ្វីដែលមានចែងនៃបេក្ខភាពរបស់ដែលបកនីមួយៗបានសារទៅប៉ុន្តែបើសិនជាបកមួយមិនព្រមវាជាសិទ្ធិការសម្រេចចិត្តរបស់មេបកអញ្ចឹងវាជាបន្ទាត់ចំណុចទី1ចំណុចទី2នៅក្នុងមាត្រា 96 នៅក្នុងមាត្រា 96 នេះឯកឧត្តមលោកក៏បានអានដែរប៉ុន្តែខ្ញុំនៅតែទូទៅនិយមត្រង់ថាប្រធានសភានឹងស្រុកគេមិនមែនឲ្យមកសិទ្ធិអីធំៗអញ្ចឹងទេប្រធានសភាគ្រាន់តែសម្របសម្រួលក្នុងការប្រជុំនេះប៉ុន្តែនេះខ្ញុំគ្រាន់តែឃើញវាហាក់ដូចជាប្រធានសភានឹងមានខ្លាំងមែនតើចំពោះចម្លើយផ្ទាល់មាត់ឬប្រធានសភាអាចសម្រេចបើកឲ្យមានឬមិនមានការដេញដោលទៅលើប្រធានសភាកន្លែងហ្នឹងដែលធ្វើឲ្យអំណាចប្រធានសភានឹងធំមិនគិតអំពី30សម្លេងមិនគិត30សម្លេងអញ្ចឹងកន្លែងហ្នឹងយើងឃើញទស្សនវិជ្ជាហ្នឹងទស្សនវិជ្ជាទី3ដែលគណៈបកយើងរីករាយយើងអបអរសាទរនៅពេលដែលគណៈបកសង្គ្រោះជាតិលោកចូលសភាបើលោកមិនចូលសភាទេលោកបានកោចបចាស់ហើយពេលបោះឆ្នោតឆ្នាំ 2018 គាត់នឹងអត់ចូលរដ្ឋាភិបាលទៀតអានឹងគឺគ្រោះថ្នាក់ប៉ុន្តែបើសភាថ្មីនេះត្រូវបានការចូលរួមពីគណៈបកសង្គ្រោះជាតិហើយពេលបោះឆ្នោតនៅឆ្នាំ 2018 ហើយគណៈបកសង្គ្រោះជាតិមិនចូលទេអានឹងមិនដឹងហៅថាអីទេអានឹងត្រូវទទួលស្គាល់ពីព្រោះកោចបបោះពុំចេញពីគណៈបកទាំងពីរការយល់ព្រមនិយាយបោះពុំនឹងមកពីព្រោះគ្មានបានទៅប្រជាមតិប្រជាជននេះទេគឺថាតំណាងរាស្ត្រទាំង120រូបចេញពីគណៈបកទាំងពីរហ្នឹងបានយល់ព្រមគ្នាជាឯកច្ឆន្ទដើម្បីរៀបចំកោចបហ្នឹងអញ្ចឹងយើងឃើញហើយហ្នឹងកន្លែងនេះដែលយើងចង់បង្ហាញសំខាន់មួយសូមឲ្យគណៈបកសង្គ្រោះជាតិត្រៀមខ្លួនធ្វើសត្វតដេវវិច្ចមិញលោកអនុប្រធានទី1រដ្ឋសភាលោកមោទនភាពប៉ុន្តែខ្ញុំឃើញទូទៅនិយមមិនបានធ្វើតដេវវិច្ចព្រោះគណៈបកប្រជាជនគេធ្លាប់ធ្វើតដេវវិច្ចនៅឆ្នាំ 2003 ទោះបីជាគេមាន73អាសនៈក៏ដោយប៉ុន្តែគេរក្សាតម្លៃរបស់គេនឹងមាំគេបោះឆ្នោតជាកញ្ចប់បោះឆ្នោតជាលើកដៃដែលអត់មានធ្លាប់អត់បានមានធ្លាប់ហើយគណៈបកសង្គ្រោះជាតិបើខ្ញុំមើលហាក់ដូចជាក្មេងនយោបាយបន្តិចចាស់នៅក្នុងការអាយុគណៈបកសមយ៉ាងស៊ីនិងអាយុគណៈបករបស់សិទ្ធិមនុស្សប៉ុន្តែសង្គ្រោះជាតិនៅក្មេងត្រង់មិនចុងក្រោយមកថាគេក្បត់មិនប្រមបោះឲ្យលោកជំទាវមួសុខួរយឹមសវណ្ណតាមពិតមិនមែនចឹងទេគឺថាត្រូវតែបោះបើសិនជាប្រធានសភាបោះជាកញ្ចប់នាយករដ្ឋមន្ត្រីបោះជាកញ្ចប់ហេតុអីក៏បានជាគណៈកម្មការនីមួយបោះដោយសំណាក់អញ្ចឹងបោះកញ្ចប់ដូចគ្នាឬមួយដាក់បេក្ខជនរបស់ដែលគណៈកម្មការទាំង5ទាំង6ហ្នឹងចូលទៅឲ្យយល់ព្រមដើម្បីជៀសវាងបង្ហាញសាច់ដុំគ្នានៅពេលបោះដោយសំណាក់ប៉ុន្តែយើងឃើញថាវាជាឱកាសល្អសម្រាប់ឯកឧត្តមជាអនុប្រធានសភានឹងលើកយកថាហេតុអីមុនបោះឆ្នោតជាសម្ងាត់ហើយឥឡូវនេះមិនបោះឆ្នោតសម្ងាត់វាត្រង់ចំណុចដែលថាបោះឆ្នោតស្ដីបន្ទោសរដ្ឋាភិបាលអាហ្នឹងបើសិនជាបោះឆ្នោតគណៈកម្មការបោះដោយសម្ងាត់ហើយរឿងអីបោះស្ដីបន្ទោសដោយ
លើកដៃអាហ្នឹងវាត្រូវបាត់បង់អញ្ចឹងកន្លែងហ្នឹងវាជាលេសមួយសំខាន់របស់គណៈបកសង្គ្រោះជាតិដែរចំណុចមួយទៀតដែលជាបញ្ហាសំខាន់បំផុតដែលគណៈបកសង្គ្រោះជាតិត្រូវតែធ្វើទោះបីជាកិច្ចការនោះមិនសម្រេចឬមិនបានសម្រេចពីព្រោះគណៈបកសង្គ្រោះជាតិមានតែ55ទេរឿងវិសោធនកម្មគឺអត់បានប៉ុន្តែត្រូវលើកបញ្ហាដែលគាត់ជាតំណាងរាស្ត្រហ្នឹងមកបង្ហាញប្រជាជនហើយបើសិនជាគណៈបកប្រជាជនមិនគ្រប់គ្រងគណៈបកសង្គ្រោះជាតិប្រាប់ថាខ្ញុំខ្វះតែ7កៅអីទេខ្ញុំដោះស្រាយបានអញ្ចឹងអាណត្តិក្រោយខ្ញុំថែម7កៅអីទៀតមកអានោះវាចឹងប៉ុន្តែបើអត់ធ្វើវិញគណៈបកសង្គ្រោះជាតិកុំថាឡើយទៅដល់ចង់បាន7កៅអីអាចបាត់20កៅអីដោយគណៈបកប្រជាជនចឹងអាហ្នឹងយើងទទួលព្រោះគេបោះឆ្នោតមកឲ្យតតាំងប៉ុន្តែយើងកម្លាំងវាអត់គ្រប់អញ្ចឹងសុំ7មកទៀតឬក៏សុំ8មកទៀតតែបើអត់ធ្វើទេហើយរងចាំគេថា yes លោកកែមលីថា yes អូខេអញ្ចឹងអាហ្នឹងគិតជាបរាជ័យហើយមួយទៀតព្រោះសភានិយមអញ្ចឹងអំណាចស្ថិតនៅលើសភាមិនមែនអំណាចស្ថិតនៅលើអង្គនីតិប្រតិបត្តិទេអញ្ចឹងសូមឲ្យតាមដានប៉ុន្តែតាមដាននឹងត្រូវតែខុសទៅបង្ហាញប្រជាជនបើបង្ហាញប្រជាជនហើយបើធ្វើមិនបានសម្រេចប្រាប់ថាគណៈបកសង្គ្រោះជាតិបានធ្វើហើយប៉ុន្តែវាខ្វះសម្លេងមិនមែនបានធ្វើទេប៉ុន្តែมันអាចយើងចាំមើលសកម្មភាពព្រោះឥឡូវទឹកបញ្ចូលយើងអត់តបានឃើញប៉ុន្តែត្រូវតែប្រយ័ត្នគ្រប់ពេលវេលាពីព្រោះយុទ្ធសាស្ត្ររបស់គណៈបកប្រជាជនមានវ័យចំណាស់ជាងគណៈបកសង្គ្រោះជាតិពីព្រោះគណៈបកប្រជាជនមានបទពិសោធន៍ត្រឹមត្រូវការចរចាកិច្ចព្រមព្រៀងទីក្រុងប៉ារីសហើយមានបទពិសោធន៍យកជ័យជំនះនៅឆ្នាំ93នៅពេលដែលខ្លួនមិនបានជោគជ័យតែបានធ្វើជានាយករដ្ឋមន្ត្រីទី2អានឹងគឺសិតតែយើងត្រូវទៅឲ្យយើងមើលដៃគូខ្លាំងតែយើងមើលដៃគូខ្សោយអានឹងយើងនឹងបរាជ័យនៅពេលខាងមុខបាទជាការគិតរបស់ខ្ញុំនេះសូមទោសបាទសូមអរគុណបាទឥឡូវនេះសូមផ្អាកការជជែកគ្នាយើងនៅក្នុង studio សិនសូមអញ្ជើញលោកអ្នកស្ដាប់ពីខេត្តកញ្ចេះម្ដងវិញលោកមានសំណួរអីលោកវិបុលពីខេត្តកញ្ចេះបាទសូមអញ្ជើញបាទHello បាទ Hello ជំរាបសួរបងបាទសូមអញ្ជើញដាក់សំណួរបាទខ្ញុំអត់មានជាសំណួរទេខ្ញុំគ្រាន់តែមានជាយោបល់ហើយយោបល់ទៅទៀតហើយខ្ញុំមានជាសំណុំពរគឺថាធំបំផុតគឺសំណុំពរហើយដែលខ្ញុំស្ដាប់ពីមុនមកហើយបានស្ដាប់អមាញ់មិញនេះហើយខ្ញុំសរុបសេចក្តីមកខ្ញុំមានអារម្មណ៍មួយថាគណៈបកសង្គ្រោះជាតិដូចជាអត់បានធ្វើអីធំដុំទេតាមមើលអញ្ចឹងហើយសំណុំពររបស់ខ្ញុំគឺបើសិនជាគណៈបកសង្គ្រោះជាតិចូលសភាហើយបើសម្រាប់គោលនយោបាយធំគោលដៅធំសម្រាប់ជាតិសម្រាប់ប្រជាពលរដ្ឋទេគឺថាខ្ញុំសូមសំណុំពរឲ្យលោកប្រធានសមណាស៊ីហើយនឹងលោកប្រធានកម្មសខាដែលកំពុងអនុប្រធានកម្មសខាដែលកំពុងនៅវេទិកាហ្នឹងគឺថាសូមឲ្យចុះចាញ់ម្ដងបើសិនជាថាចុះចេញពីតំណែងម្ដងពីប្រធានគណៈបកប្រឆាំងនៅក្នុងអំឡុងឆ្នាំ2015ហ្នឹងអាហ្នឹងខ្ញុំនិយាយជាប់មុខតែម្ដងពីព្រោះអីខ្ញុំអត់ចូលចិត្តទេមនុស្សភូភោអាហ្នឹងខ្ញុំនិយាយច្បាស់ពីបញ្ហាហ្នឹងព្រោះបញ្ហាជាធំច្រើនណាស់អត់មានបានដោះស្រាយអីទេបើតាមតែស្ដាប់មើលទៅគឺពិបាកមែនទេហើយវិវត្តទៅប្រហែលជាអាចដោយហ៊ុនស៊ីនប៉ាយហើយតាមមើលខ្ញុំជឿចាំណាខ្ញុំគ្រប់គ្រងខ្ញុំជាប្រជាពលរដ្ឋខ្មែរមួយរូបហើយគ្រប់គ្រងគណៈបកសង្គ្រោះជាតិហើយខ្ញុំអត់ចង់ចាញ់បោកមនុស្សភូភោខ្ញុំអត់ចូលចិត្តទេមនុស្សភូភោបាទអាហ្នឹងឲ្យច្បាស់ពីបញ្ហាហ្នឹងហើយខ្ញុំសូមអរគុណហើយបាទជំរាបលាបងបាទអរគុណលោកវិបុលបាទលោកអាដាមកុំសខាបានឮហើយគាត់ជាលោកវិបុលគាត់ថាគាត់ជាអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិអ្នកណាក៏គេថាអ្នកគ្រប់គ្រងសង្គ្រោះជាតិដែរហើយគាត់បានចោទថាមកដល់ពេលនេះគណៈបកសង្គ្រោះជាតិមិនបានធ្វើអីធំដុំសំណួរគាត់នេះឬមួយសំណុំពរគាត់នេះធ្វើឲ្យខ្ញុំនឹកដល់សម្ដីរបស់អាដាមសុនឆៃដែលខ្ញុំបានសម្ភាសមុននឹងខ្ញុំចេញពីប្រទេសកម្ពុជាក្នុងប្រមាណអាទិត្យមុននេះគាត់ថាមានការប្លែកបន្តិចនៅក្នុងស្ថានភាពប្រទេសកម្ពុជាត្រង់ថាគណៈបកដែលឈ្នះឆ្នោតគណៈបកដែលកាន់អំណាចនឹងមិនសូវគេមានការសង្ឃឹមថាឲ្យមានការដោះស្រាយបញ្ហាប្រទេសជាតិនេះប្រមាណទេការដោះស្រាយប្រទេសជាតិមានការដោះស្រាយជនអន្តោប្រវេសន៍ខុសច្បាប់ការកាប់ព្រៃឈើការបណ្ដេញមនុស្សដល់បង្ខំអីជាដើមនេះគឺទៅជាបន្ទុករបស់គណៈបកដែលចាញ់ឆ្នោតឬមួយប្រើពាក្យថាគណៈបកដែលមិនបានកាន់អំណាចទៅវិញចុះហើយរហូតដល់តែមានការអអន់ចិត្ត
អីជាដើមដូចលោកគង់ដូចលោកវិបុលមិញនេះថាសូមឲ្យប្រធានឬមួយក៏អនុប្រធានគណៈបកសង្គ្រោះជាតិនឹងលាលែងផងចំណុចនេះខ្ញុំចង់សួរអាដាមកឹមសុខាតើកន្លងមកនេះមានការសន្យានឹងហួសពីការពិតពេកទេដែលធ្វើឲ្យទីបំផុតធ្វើឲ្យអ្នកដែលទទួលយកការសន្យានឹងចាប់ផ្ដើមខកចិត្តទៅវិញតើអ្វីខ្លះដែលលោកអាចសន្យាឲ្យថាប្រកាសជាអាចធ្វើបានហើយជាជាងគ្រាន់តែថានឹងធ្វើនេះនឹងធ្វើនោះហ្នឹងបាទសូមអញ្ជើញអាដាមកឹមសុខាបើមិនខ្ញុំបានបញ្ជាក់ហើយថាលោកជនច័ន្ទបុតសួរខ្ញុំថាយើងចូលទៅហ្នឹងយើងអាចធ្វើបានខ្លះខ្ញុំនិយាយតែអាចធ្វើទេខ្ញុំអត់បាននិយាយមិនអាចផងណាខ្ញុំនិយាយអាចធ្វើទេបាទអាចធ្វើហ្នឹងមិនមែនខ្ញុំនិយាយថាប្រកាសទៅធ្វើបានណាអាចធ្វើណាវានៅអាស្រ័យលើអីខ្ញុំបង្ហាញមិញថាច្បាប់មានចំហឲ្យយើងធ្វើហើយប៉ុន្តែតើរឿងឆន្ទៈរឿងបុគ្គលរឿងមនុស្សនោះធ្វើបានអត់ណាខ្ញុំត្រឹមនិយាយថាអាចទេព្រោះលោកជនបុតអត់ទាន់សួរខ្ញុំថាមានស្អីដែលមិនអាចធ្វើបានអត់បានសួរទេនិយាយអាចខ្ញុំនិយាយថាអាចទេតាមគោលការណ៍ហ្នឹងហើយខ្ញុំអរគុណលោកវិបុលខ្ញុំដឹងហើយថាមិនមែនតែលោកវិបុលមួយទេប្រជាពលរដ្ឋដែលគិតគូររឿងប្រទេសជាតិមួយចំនួននឹងក៏ខ្វល់ខ្វាយច្រើនណាស់ពីព្រោះយើងស្អីដែលយើងចង់បានវាអត់ទាន់បានមិនមែនខ្ញុំអត់មានមកបោកមកប្រាស់មកកុហកទេខ្ញុំនិយាយតាំងពីចរចាឲ្យភ្លាមទៅស្អីដែលប្រជារាស្ត្រចង់បាននោះវាអត់ទាន់បានទាំងស្រុងទេស្អីដែលប្រជារាស្ត្រចង់បានចង់ឲ្យមានការផ្លាស់ប្ដូរចង់មានការផ្លាស់ប្ដូរយើងដឹងទាំងអស់យើងដូរអត់ទាន់បានទេថ្ងៃរហូតដល់ថ្ងៃហ្នឹងយើងដូរអត់ទាន់បានទេបាទហើយអស់លោកថាឥឡូវលោកកឹមសុខាលោកសំស៊ីចោះចេញមាននរណាគេមកដូរបានទេបើថាមាននរណាប្រកាសដូរបានអានឹងប្រជារាស្ត្ររបស់ឆ្នោតឲ្យហើយចេញមកបាទចេញមកធ្វើទៅហើយប្រជារាស្ត្របោះឆ្នោតឲ្យអានឹងល្អណាស់ខ្ញុំសប្បាយចិត្តណាបើសិនជាមានអ្នកបកកែជាងពួកខ្ញុំអាចដូរបានហ្នឹងវាល្អប៉ុន្តែអ្វីដែលពួកយើងខ្ញុំធ្វើនេះទោះបីអស់លោកថាពួកយើងអត់បានធ្វើអីក៏ដោយប៉ុន្តែប្រជារាស្ត្រលោកដឹងថាតើពួកខ្ញុំសំរងស៊ីកម្មសខាធ្វើអីហើយលោកវិបុលធ្វើអីគឺប្រជារាស្ត្រដឹងហើយខ្ញុំមិនបាច់ថាខ្ញុំបានធ្វើច្រើនជាងលោកវិបុលធ្វើបានច្រើនជាងខ្ញុំមិនបាច់ទេប្រជារាស្ត្រគេដឹងថានរណាធ្វើអីបាននរណាដែលមិនបានធ្វើអីអ្នកណាបានថានរណាបានធ្វើអីខ្លះគឺប្រជារាស្ត្រដឹងខ្ញុំអត់ឆ្លើយតបអីទេពីពួកបងប្អូនរិះគន់ពួកបងប្អូនចង់បានល្អជាងហ្នឹងបាទខ្ញុំបញ្ជាក់ឲ្យវាអត់ទាន់បានហើយសំណូមពរថាឲ្យចុះចេញអីនោះគង់តែចុះហើយតែចាញ់វាចុះហើយបាទតែចាញ់គេតែអស់គេលេខបោះឲ្យដូចសម្ដេចគ្រប់5តែអស់ចុះហើយហើយបើមានអ្នកគេគ្រាន់បើជាងយើងមកយើងនោះវាត្រូវតែចាញ់ឯងហើយណាដូចជាបញ្ហាជាតិធំតើយើងដោះស្រាយអីបានខ្លះខ្ញុំគិតតែចង់បញ្ជាក់ជូនបងប្អូនជនជាតិថាខ្ញុំខិតខំណាស់តាំងពីការចរចាពេលចរចាខ្ញុំមិនមែនចង់បានប៉ុណ្ណឹងទេខ្ញុំចង់បានច្រើនណាស់ខ្ញុំតវ៉ាខ្ញុំទៀមទារហូតដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនធុញខ្ញុំទៀតគាត់ថាលោកកឹមសុខាទាក៏ទាមែនណាទាច្រើនថែមទីអស់នេះហើយទានោះទៀតប៉ុន្តែបងប្អូនជនជាតិទាំងអស់ជ្រាបហើយថាអ្វីដែលយើងទាំងអស់គ្នាបានគិតនោះយើងថាយើងចង់មានការផ្លាស់ប្ដូរហើយដល់យើងឃើញកម្លាំងយើងបញ្ចេញកម្លាំងយើងដកថែទៅដូចជាខាងនោះគេនៅរឹងដដែលដូចជាមិនទាន់ឃើញគឺអីខ្លាំងអីណាខ្លាំងហើយយើងក៏អត់ទាន់មានបង្អែកអីមុំអីណាណាមិនទាន់អីចឹងទៅដូចជាមិនទាន់ច្បាស់ហើយផលមានអីវិញគឺផលមានតែការស្លាប់មានការបង្ហូរឈាមដល់យើងឃើញចឹងទៅពួកយើងខ្ញុំងាកមកចោះជជែកគ្នាវិញមិនមែនកម្មសខាសំរងស៊ីពីរនាក់នឹងសម្រាប់ទេយើងមកពិភាក្សាគ្នាតើយើងរុញតទៅទៀតឲ្យគេបាញ់ប្រជារាស្ត្រឬក៏យើងក៏រកច្រកណាមួយដោះស្រាយខ្ញុំសូមបញ្ជាក់ជូនថាមានអ្នកខ្លះថាយីពួកយើងខ្ញុំនេះតល់ច្រកឯងមានអ្នកខ្លះគេថាដោយសារយើងគ្មានជំរឿខ្ញុំសម្រាប់ខ្ញុំកម្មសខាខ្ញុំអត់តល់ច្រកឯងខ្ញុំនៅច្រកច្រើនណាប៉ុន្តែសម្ដីថាគ្មានជំរឿនគឺយើងលឺពីអាដាមសំរងស៊ីបាទណាឥឡូវខ្ញុំជំរាបជូនសិនថាចំពោះអ្នកណាថាគ្មានជំរឿខ្ញុំថាយើងនៅមានជំរឿច្រើនអាចជំរឿវាមានខ្ញុំឧទាហរណ៍ជំរឿទី1យើងធ្វើបាតកម្មដើម្បីផ្លាស់ប្ដូរឥឡូវបាតកម្មអត់បានយើងមានជំរឿទី2ចូលសភាដើម្បីផ្លាស់ប្ដូរ
បើចូលសភាបដូរបានហើយមិនតល់ទេមិនអត់ជំរឿទេកម្មសិក្ខាជំរាបជូនទៅហើយទៅមានជំរឿទៀតអានេះខ្ញុំសូមជំរាបជូនឲ្យបើខ្ញុំប្រាប់ទៅគេមុនគេជន់ខ្ញុំបាទហើយបាទអរគុណមិនតល់ច្រកទេមិនមែនអត់ជំរឿទេមានជំរឿទៀតប៉ុន្តែខ្ញុំគិតជំរាបជូនបងប្អូនថាអ្វីដែលខ្ញុំថានេះខ្ញុំមិនមែនសុតិធិនិយមក៏មិនមែនទុតិធិនិយមដែរខ្ញុំតែងតែនិយាយថាគោការកិច្ចព្រមព្រៀងនេះវាគ្រាន់ជាគោលទេគ្រាន់ជាការទើបបើកទ្វារទេប៉ុន្តែការទៅមុខរួចមិនរួចនោះវាអាស្រ័យទៅលើការអនុវត្តនៅកិច្ចព្រមព្រៀងនេះតើស្មោះត្រង់នឹងគ្នាអត់រវាងគណៈបកទាំងពីរហ្នឹងបាទអរគុណអាដាមមានប្រសាសន៍មិញតែខ្ញុំមិនបានសួរថាតើអ្វីដែលមិនអាចធ្វើបានខ្លះឥឡូវខ្ញុំសួរបណ្ដោយចុះតើអ្វីដែលមិនអាចធ្វើបានខ្លះការកាប់ព្រៃឈើនឹងអាចប្រឈប់បានទេអាដាមខ្ញុំឆ្លើយមួយសិនណាដែលមិនអាចធ្វើបានខ្លះដែលប្រជារាស្ត្រចង់ដូរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដូរអត់ទាន់បានបាទប្រជារាស្ត្រដែលមកគ្រប់គ្រងសង្គ្រោះជាតិគឺជាក់ស្ដែងយើងឃើញអញ្ចឹងមែនការផ្លាស់ប្ដូរតុលាការកុំឲ្យចាប់ចងប្រជារាស្ត្រកុំឲ្យធ្វើបាបប្រជារាស្ត្រយើងអត់ទាន់ដូរបានឃើញទេនៅច្រើនណាហើយឥឡូវនេះស្អីដែលយើងឃើញបញ្ហាយើងមិនទាន់ចូលសភាណាយើងគំចាប់ចូលហើយឥឡូវយើងបងប្អូនឃើញណាយើងចង់បានអីនៅថ្ងៃ22ដែលសន្និបាតគណៈបកសង្គ្រោះជាតិខ្ញុំកម្មសខាខ្ញុំឡើងថ្លែងការណ៍បញ្ជូនប្រជារាស្ត្រថានៅពេលដែលគណៈបកសង្គ្រោះជាតិចូលសភាយើងនឹងមានផែនការសកម្មភាព24ចំណុចក្នុង24ចំណុចនោះមានចំណុចមួយដែលខ្ញុំថាយើងនឹងស្នើទៅក្រសួងមហាផ្ទៃដើម្បីឲ្យធ្វើស្ថិតិជនអន្តោប្រវេសន៍ឡើងវិញណាឲ្យច្បាស់លាស់ឡើងវិញហើយយើងនឹងតាមដានមើលគ្រាន់យើងខ្ញុំថាអញ្ចឹងស្រាប់តែក្រសួងមហាផ្ទៃឆ្លើយតបថាគាត់គាំទ្រហើយឥឡូវនេះឃើញគាត់ចុះធ្វើស្ថិតិប៉ុន្តែមិនដឹងថាគាត់ធ្វើល្អប៉ុណ្ណាយើងតាមដានមើលទៀតនេះហើយជាអ្វីដែលយើងថាយើងធ្វើទី2ថ្មីនេះផែនមួយអាទិត្យជាងមុននេះខ្ញុំបានផ្សេងលិខិតមួយទៅលោកនាយករដ្ឋមន្ត្រីគឺសុំឲ្យគាត់ដោះលែងដែលប្រជាពលរដ្ឋណាដែលជាប់ឃុំឃាំងដោយសាររឿងតវ៉ារឿងដីធ្លីបាទហើយខ្ញុំឃើញថាដោះបដាមែនដោយខាងលបៀនខាងអីចឹងអានេះខ្ញុំមិនមានមោទនភាពថានឹងល្អប៉ុន្តែយើងឃើញធ្វើទៅបានខ្លះប៉ុន្តែអ្វីដែលរឿងធំអត់ទាន់បានព្រោះយើងថាឲ្យធ្វើបានមិនទៅដូរតុលាការមួយថ្ងៃទៅដូរបានទេមួយអាទិត្យមួយខែដូរបានទេប៉ុន្តែអ្វីដែលយើងឃើញនោះវានៅច្រើនណាស់ដែលធ្វើអត់បាននោះអំពើពុករលួយក៏នៅមានទាន់បានដូរបានណាហើយបើបន្ទោសថាគណៈបកសង្គ្រោះជាតិអត់ធ្វើអីសោះមិនកើតបើយើងទៅមិនទាន់បានទៅអង្គុយកៅអីគណៈកម្មការប្រឆាំងពើពុករលួយនោះបានស្រួលផងហ្នឹងហើយឲ្យយើងទៅឈប់កាប់ព្រៃឈើណាឥឡូវនេះខ្ញុំគ្រាន់ជំរាបជូនណាគណៈកម្មការដែលកាន់កាប់ដោយគណៈបកសង្គ្រោះជាតិដែលធ្វើប្រធានកំពុងតែកោះអញ្ជើញរដ្ឋមន្ត្រីមកហើយបាទប្រហែលថ្ងៃទៀតលោកយ៉ែមបញ្ញរិទ្ធក៏អញ្ជើញលោករដ្ឋមន្ត្រីក្រសួងអប់រំមកសួររឿងប្រឡងនេះយ៉ាងម៉េចណាតិចទៀតទៅគណៈកម្មការផ្សេងទៀតហៅក្រសួងផ្សេងទៀតមកសួរហើយបងប្អូនចាំមើលសិនទៅណាហើយខ្ញុំមិនអួតថាធ្វើទៅប្រកបជោគជ័យខ្ញុំគិតថាអាចទេប៉ុន្តែវាគ្រាន់បើជាជាងដែលអាណត្តិមុនច្រើនខ្ញុំគិតថាយ៉ាងនេះប៉ុន្តែឲ្យល្អពេញចិត្តបងប្អូនហើយនឹងខ្លួនខ្ញុំចង់បាននោះអត់ទាន់ពេញចិត្តឡើយទេខ្ញុំក៏អត់ទាន់ពេញចិត្តដែរព្រោះមិនទាន់បានអ្វីដែលបាននោះគឺបាននៅអ្វីដែលទាបបំផុតដែលតិចបំផុតដែលខ្ញុំប្រើពាក្យយ៉ាងហោចបំផុតដូរកោជបឲ្យបានដែលខ្ញុំធ្លាប់និយាយយ៉ាងហោចបំផុតដូរកោជបានឥឡូវនេះមិនទាន់ថាបានទេគ្រាន់តែយើងកំពុងនេះជែកហើយយើងនឹងធ្វើកែតម្រង់រដ្ឋធម្មនុញ្ញយើងជជែកគ្នារដ្ឋធម្មនុញ្ញឥឡូវព្រៀងចប់ហើយដាក់ទៅក្រមសារធម្មនុញ្ញហើយឥឡូវបញ្ចូលដល់គណៈកម្មការជំនាញហើយផែនតិចទៀតប្រហែលថ្ងៃទៀតចូលទៅចន្ទ្រៃហើយចូលកងវិញដើមខែ10នេះគឺយើងនឹងប្រជុំសភាដើម្បីអនុម័តហើយនឹងយើងនឹងធ្វើការរៀបចំកោជបព្រៀងច្បាប់ហើយនៅចំណុចខុសគ្នាខ្លះបាទដូច្នេះយើងកំពុងធ្វើសូមបងប្អូនរងចាំមើលតិចទៀតទៅចា៎បាទសូមទោសបងជុនច័ន្ទបុកខ្ញុំសូមបន្ថែមបន្តិចតាមពិតគណៈបកសង្គ្រោះជាតិលោកលេខ7តែគាត់ខ្វះលេខ7ជាងការដែលខ្វះលេខ7ហ្នឹងហើយដែលធ្វើឲ្យគាត់មិនអាចធ្វើអីបានមិនបានសម្រេចចំណុចទី1ចំណុចទី2ដែលយើងត្រូវពិចារណាគឺគណៈបកសង្គ្រោះជាតិលោកត្រូវតែបង្ហាញដោយអ្វីដែលលោកអាដាមលោកមានប្រសាសន៍ហ្នឹងបើគាត់លោកធ្វើឲ្យមិនបានសម្រេចទេប៉ុន្តែគាត់ខ្វះអា7ហ្នឹងខ្វះអាលេខ7ទោះបីជាគាត់លេខ7ហ្នឹងតែគាត់ខ្វះអា7ហ្នឹងបាទអញ្ចឹងទេប្រជាជន
មិនបើសិនជាគាត់អាណត្តិនេះទាំងគណៈបកសង្គ្រោះជាតិទាំងគណៈបកប្រជាជនលោកធ្វើហើយលោកបកណាមិនធ្វើបកនឹងមិនទទួលបានការគ្រប់គ្រងពីប្រជាជនអញ្ចឹងគណៈបកសង្គ្រោះជាតិលោកអត់អាចឈ្នះបានទេប៉ុន្តែលោកដាស់បើភាសាចាស់គាត់ថាគណៈបកសង្គ្រោះជាតិដោយអាបោមហ្នឹងគឺទៅរោរហូតកុំឲ្យគោវិដេកពួកគោវាធ្លាប់ដេកពីដើមគណៈបកប្រឆាំងហ្នឹងបានតែ29ទេពួកគណៈបកសំស៊ីបាន26គណៈបកសិទ្ធិលោកបាន3អញ្ចឹងលោកអត់មានសិទ្ធិទេហើយបើសិនជាលោកមានសិទ្ធិហើយលោកអត់មានសកម្មភាពអានឹងកុំបោះឲ្យគាត់នៅ2018ប្រជាជនមើលចឹងប៉ុន្តែឲ្យគាត់សម្រេចអត់បានទេវាទល់តែគណៈបកប្រជាជនលោកមិនមែនជាតំណាងរបស់បកតំណាងរបស់រាជដោយឯកឧត្តមលោកមានប្រសាសន៍អញ្ចឹងគឺបោះចោលសម្ងាត់ហើយគាត់បោះដោយឆន្ទៈរបស់គាត់អានឹងវាបានជោគជ័យហើយប៉ុន្តែខ្ញុំជឿថាសម្រេចដោយកិច្ចការធំមិនជោគជ័យទេដោយសារខ្វះអាលេខ7ហ្នឹងឯងបាទសូមអរគុណខ្ញុំសង្សួរសំណួរនេះទៅអាដាមកឹមសុខាទៀតហើយសូមមេត្តាអាដាមឆ្លើយយ៉ាងខ្លីថាបានឬមិនបានផងពីព្រោះពេលវេលាវាខ្លីណាស់ទៅហើយសំណួរនេះភាគច្រើនគឺជាសំណួររបស់ប្រិយមិត្តអ្នកស្ដាប់ដែលបានបញ្ជូនមកតាមអ៊ីមែលហើយនិងតាម Facebook អាដាមដូចខ្ញុំបានសួរចឹងតើរឿងបញ្ហាជនអន្តោប្រវេសន៍អាចធ្វើបានឬអាចនឹងធ្វើមិនបានទេក្នុងអាណត្តិនេះខ្ញុំគិតថាធ្វើបាន 100% គឺមិនបានទេមិនទាន់ទេប៉ុន្តែខ្ញុំជឿថាធ្វើបានខ្លះដោយសារពួកយើងខ្ញុំរុញគូតរហូតបាទខ្ញុំឲ្យពួកខ្ញុំកំពុងតែប្រាប់ទៅក្រុមប្រឹក្សាឃុំសង្កាត់ដែលយើងចូលរួមក្នុងការធ្វើស្ថិតិនឹងដែរហ្នឹងឲ្យតាមឃ្លាំមើលតើធ្វើនឹងមានតម្លាភាពត្រឹមត្រូវអត់បាទចំពោះការកាប់ផ្លាញ់ព្រៃឈើនេះពួកយើងខ្ញុំក៏មានយន្តការដើម្បីកោះអញ្ជើញរដ្ឋមន្ត្រីមកសួរភ្លាមឲ្យគាត់រាយការណ៍ច្បាស់លាស់ព្រៃឈើនឹងមានប្រមាណបាត់ប្រមាណនៅប្រមាណហើយយើងយកផ្ទៀងផ្ទាត់តួលេខហ្នឹងហើយសម្បទានយ៉ាងម៉េចអីមិនហើយយើងទៅឲ្យដឹងចំនួនច្បាស់ឲ្យដឹងថាតើព្រៃឈើយើងពីមុនមានប្រមាណហើយនៅកន្លែងណានោះបាត់អស់ប្រមាណឥឡូវនៅប្រមាណហើយយើងនឹងទៅមើលអានៅហ្នឹងនៅប៉ុណ្ណឹងហើយតើវាកាប់ទៀតអត់ហើយឆែកយើងធ្វើការល្អិតហើយយើងមិនមែនធ្វើតែយើងទេម្ដងនេះយើងនឹងសុំគណៈបកប្រជាជនកម្ពុជានឹងតំណាងរាស្ត្រគាត់សហការធ្វើជាមួយគ្នាព្រោះយើងចង់ឲ្យមានប្រសិទ្ធភាពបាទចុះការសម្ដៅបាទសុំតែបាទសូមបន្តិចបងរឿងធ្វើមិនបានមានន័យថាមិនមែនគណៈបកសង្គ្រោះជាតិអន់ទេគណៈបកប្រជាជនអន់វិញតែបើធ្វើបានគណៈបកប្រជាជនឈ្នះវិញពីព្រោះគណៈបកប្រជាជនគាត់កាន់អំណាចគាត់ធ្វើបានគាត់បានសម្រេចគោលការណ៍របស់គាត់តែបើធ្វើមិនបានវិញអានឹងគឺមិនមែនគណៈបកសង្គ្រោះជាតិអន់ទេគណៈបកប្រជាជនអន់ពីព្រោះខ្លួនឯងកាន់អំណាចឲ្យធ្វើមិនកើតប៉ុន្តែឲ្យគណៈបកសង្គ្រោះជាតិនឹងមានសកម្មភាពដោយឯកឧត្តមកឹមសុខាលោកមានប្រសាសន៍អញ្ចឹងហៅមកហើយធ្វើមិនបានអានឹងមិនមែនគណៈបកសង្គ្រោះជាតិអន់ទេតែបើធ្វើបានវិញអានឹងគណៈបកសង្គ្រោះជាតិពិបាកបន្តិចសូមអរគុណបាទសូមអរគុណអញ្ចឹងខ្ញុំសូមអញ្ជើញលោកអ្នកស្ដាប់ម្នាក់ពីកំពង់ធំលោកសុនធុនបែកចាំយូរសូមអញ្ជើញបាទលោកសុនធុនបាទសូមអញ្ជើញហៅបាទលោកសុនធុនមិននៅជាមួយយើងទេឥឡូវនេះខ្ញុំសូមសួរសំណួរបន្ទាប់មកទៀតចុះរឿងការដណ្ដើមដីអំពីអ្នកស្រុកនឹងតើអាចធ្វើបានឬមិនធ្វើបានទេក្នុងអាណត្តិនេះអាដាមយើងខ្ញុំបានបញ្ជាក់ជូនហើយថាយើងនឹងធ្វើការសហការគ្នាបើយើងគណៈបកប្រឆាំងនេះយើងយកចំណេញនយោបាយថាយើងចេញមុខម្នាក់ឯងដើម្បីទៅក្ដុំក្ដាំងធ្វើឲ្យតែផ្អើលហើយគេនៅតែធ្វើបាបប្រជារាស្ត្រដែរគឺធ្វើអត់បានទេតែយើងដូរយុទ្ធសាស្ត្រយើងត្រូវតែសហការជាមួយគណៈបកប្រជាជនដើម្បីទៅដោះស្រាយជាមួយគ្នាខ្ញុំជឿថាធ្វើបានព្រោះគណៈបកប្រជាជនខ្លួនឯងកាន់រដ្ឋអំណាចហើយបើខ្លួនឯងទៅដែរសន្យាមួយជាប្រោះអត់ធ្វើអានឹងធ្ងន់ណាស់បាទអានឹងធ្ងន់ដោយលោកបណ្ឌិតសុកទួយថាអញ្ចឹងយើងឥឡូវនេះក្នុងគណៈកម្មការទី1គណៈកម្មការសិទ្ធិមនុស្សទទួលពាក្យបណ្ដឹងហ្នឹងក្នុងផ្ទៃក្នុងគណៈកម្មការគេបានប្រជុំនេះហើយថាបើចោះទៅនឹងចោះទៅទាំងពីរបកទៅជួបប្រជារាស្ត្រទៅទទួលញត្តិទៅដោះស្រាយទៅពីបកហើយទៅក្នុងនាមគណៈកម្មការមិនមែនក្នុងនាមបកទេបើទៅអញ្ចឹងខ្ញុំជឿថាយើងមានខ្ញុំមិនធានាថាឲ្យដោះបានសួរពាក្យដោះបានទាំងអស់គឺខ្ញុំមិនជឿទេថាវាធ្វើបានទាំងអស់ប៉ុន្តែវានឹងធ្វើបានប្រសើរជាងមុនច្រើនបើសិនណាជាយើងដូរនយោបាយយើងកុំថាគ្រាន់តែយកចំណេញហើយគណៈបកប្រជាជនណាខ្ញុំជឿថាគាត់ដឹងក៏អត់មានជំរឿទេក៏អត់មានជំរឿអីក្រៅពី
មកសហការដើម្បីដោះស្រាយជូនប្រជារាស្ត្របើអត់ដោះស្រាយជូនប្រជារាស្ត្រស្លឹកឆ្នោតគាត់លើកក្រោយទប់លែងជាប់ហើយពីព្រោះអីបញ្ហាដែលគណៈបកប្រជាជនធ្លាក់នេះហើយសង្គ្រោះជាតិឡើងនេះគឺក៏ចំណែកធំដោយសារគណៈបកប្រជាជនខ្លួនឯងហ្នឹងមិនដោះស្រាយបញ្ហាជូនប្រជារាស្ត្រហើយខ្ញុំជឿថាមានដឹកនាំគណៈបកប្រជាជនដឹងហើយអញ្ចឹងហើយគាត់ចាំបាច់ត្រូវសហការដើម្បីទៅដោះស្រាយបញ្ហាប្រជាពលរដ្ឋហើយអញ្ចឹងហើយខ្ញុំជឿថានឹងមានប្រយោជន៍បាទខ្ញុំសង្ឃឹមថាមានប្រយោជន៍តែបើផ្ទុយទៅវិញគាត់មិនធ្វើវិញគណៈបកសង្គ្រោះជាតិត្រូវតែឈ្នះស្រួលទៀតបាទចំណុចទី2ខ្ញុំសូមផ្ដល់ជាគំនិតដែរថាបើសិនជាគណៈបកប្រជាជនខ្ញុំជឿថាវៃឆ្លាតដូចវៃឆ្លាតយ៉ាងម៉េចប្រើប្រាស់ដៃគណៈបកសង្គ្រោះជាតិទៅដកមន្ត្រីខូចខលដែលធ្វើឲ្យបកខូចអានឹងអាចប្រើប្រាស់យន្តការហ្នឹងគឺសម្រាប់មន្ត្រីខូចខលព្រោះយើងដឹងហើយបាត់ដៃក៏សាច់ខ្នងដៃក៏សាច់បើមិនសាច់ទេប្រហែលជារដ្ឋមន្ត្រីទាំងអស់ហ្នឹងមិនដោះស្នំទេហើយអ្នកខ្លះចូលនិវត្តន៍យូរណាស់ហើយមិនព្រមចូលនិវត្តន៍ទៀតអាហ្នឹងគឺអាចប្រើប្រាស់យន្តការរបស់គណៈបកសង្គ្រោះជាតិហើយបើមិនប្រើប្រាស់ពេលហ្នឹងទេខ្ញុំជឿជាក់ថាការធ្លាក់ចុះឲ្យតែគោចបច្បាស់លាស់ហើយបើមិនព្រមកែទេគឺតែធ្លាក់អញ្ចឹងខ្ញុំឆ្ងល់ចំណុចនឹងខាងក្នុងការដឹកប្រើដៃរបស់គណៈបកសង្គ្រោះជាតិដើម្បីដកមន្ត្រីពុករលួយជាដើមនឹងហេតុអីក៏គណៈបកប្រជាជនកម្ពុជាប្រមុខរដ្ឋាភិបាលមិនដកតែម្ដងទៅដើម្បីយកចំណេញផងថាគាត់បានធ្វើការកែតម្រង់ស៊ីជម្រៅរឿងនេះវាចាក់តង3ទី1គឺគេជាសមាជិកសកម្មគេបានជួយក្នុងការគ្រប់គ្រងឃោសនាទី2គឺយើងដឹងហើយថាកាលណាមនុស្សទាំងអស់ហ្នឹងបើសិនជាយើងបើរដ្ឋាភិបាលមានឆន្ទៈយើងគិតមើលរដ្ឋាភិបាលថៃរដ្ឋាភិបាលបារាំងប្រទេសគេ50-60លានអ្នកមានដឹកនាំប្រមាណតែ20អ្នកជាងហើយយើងជាង400អ្នកពួកវាកាត់វាមិនកើតកាត់វាមិនកើតអញ្ចឹងអរគុណបើបានឱកាសហ្នឹងវាជាការងាយស្រួលហើយអរគុណពេលវេលាខ្លីណាស់ខ្ញុំមានសំណួររបស់ខ្ញុំជួយឆ្លើយចំណុចហ្នឹងតិចណាថែមលើលោកបណ្ឌិតសពទួយតិចរឿងដែលគេគណៈបកប្រជាជនខ្លួនឯងដកបានដោយសារអីដោយសារបកមួយក្នុងបកមួយមានខ្សែនៅជួនកាលទៅដកខ្សែខាងចង់ដកខ្សែខាងនោះប៉ុន្តែអត់ហ៊ានដកបានខ្លាចប៉ះមេអញ្ចឹងហើយបើសិនជាចង់ដកដែរគឺថាឲ្យខ្ចីដៃគណៈបកមួយទៀតទៅវាដកបានវាខ្សែទៅអត់ហ៊ានដកបាទអរគុណខ្ញុំមានសំណួរនេះមួយទៀតយើងជិតដល់ម៉ោងទៅហើយសំណួររបស់ខ្ញុំអាដាមថាចំណុចទី1របស់អាដាមថាពេលដែលចូលសភានឹងគឺថានឹងពិនិត្យមើលច្បាប់បើច្បាប់ណាមិនបំរើផលប្រយោជន៍ប្រជាជនទេនឹងមិនដាក់ឲ្យសម្រេចទេក៏ប៉ុន្តែកន្លងមកនេះបទបញ្ជាផ្ទៃក្នុងរបស់សភានឹងគឺថានៅពេលដែលរៀបចំច្បាប់ម្ដងនឹងគឺថាហាក់ដូចជាមិនអនុញ្ញាតឲ្យប្រជាពលរដ្ឋសង្គមស៊ីវិលនឹងមានសិទ្ធិបញ្ចេញយោបល់ទៅលើច្បាប់នឹងទេហើយជាពិសេសច្បាប់ដែលប៉ះពាល់ដល់ផលប្រយោជន៍ខ្លួនគាត់តែម្ដងតើនឹងមានការផ្លាស់ប្ដូរបទបញ្ជាផ្ទៃក្នុងដើម្បីអនុញ្ញាតឲ្យប្រជាពលរដ្ឋឲ្យសង្គមស៊ីវិលមានសម្លេងក្នុងការរៀបចំធ្វើច្បាប់ណាមួយទេអាដាមយើងក្នុងគោលពង្រៀងវិសោធនកម្មបទជាផ្ទៃក្នុងយើងមានចំណុចហ្នឹងគណៈបកសង្គ្រោះជាតិមានត្រៀមឲ្យពេលយើងចែកគ្នាយើងធ្វើប៉ុន្តែមិនចាំបាច់ដល់បទជាផ្ទៃក្នុងវិសោធនកម្មផងគណៈកម្មការដែលដឹកនាំដោយគណៈបកសង្គ្រោះជាតិនឹងធ្វើឆាប់ហ្នឹងណាយើងនឹងធ្វើជើញរដ្ឋមន្ត្រីមកនៅក្នុងគណៈកម្មការហើយយើងជើញអង្គការសង្គមស៊ីវិលមកហើយយើងនឹងជើញប្រជាពលរដ្ឋដែលប៉ះពាល់ជាផលប្រយោជន៍របស់គាត់ហ្នឹងក្រុមប្រជាពលរដ្ឋដែលប៉ះពាល់ហ្នឹងមកស្ដាប់ក្នុងគណៈការចាំមើលគណៈបកសង្គ្រោះជាតិនឹងធ្វើឲ្យមើលហើយយើងបានមិនមែនយើងធ្វើដោយតឹងទៅទេយើងបញ្យល់គណៈបកប្រជាជនថាយើងគួរតែបោះជំហានមួយទៀតហើយក្នុងគណៈកម្មការហ្នឹងសមាជិកគណៈកម្មការដែលមកពីគណៈបកប្រជាជនឥឡូវគេយល់ស្របដែរនេះដែលទៅរួចដោយសារយល់ស្របដែរហើយបើគាត់មិនយល់ស្របក៏គណៈកម្មការដែលយើងធ្វើប្រធានទៅបានបើគណៈកម្មការណាដែលយើងអត់ធ្វើប្រធានធ្វើបានដែរបាទអរគុណចំណុចមួយទៀតដែលខ្ញុំចង់សួរសំណួរនេះទៅបណ្ឌិតសុកទូចគណៈបកនយោបាយសមាជិកគណៈបកនយោបាយនេះគេបានចូលគ្នាបង្រួមហើយក៏ប៉ុន្តែអ្នកគ្រប់គ្រងហ្នឹងហាក់ដូចជានៅមានការខ្វែងយោបល់គ្នានៅឡើយពេលវេលាមានខ្លីលោកបណ្ឌិតថាតើមូលហេតុនៃការបែកបាក់នឹងមកពីបែកបាក់សង្គមយើងនឹងបែកបាក់បែបណាមូលហេតុអីហើយធ្វើម៉េចដើម្បីឲ្យមានការលែងខ្វែងយោបល់គ្នាទៅវិញបានមានការស្រុកស្រួលគ្នាទៅបានដោយអ្នកនយោបាយដែរបាទសូមជឿការខ្វែងនេះគឺការចេញមកអំពីផលប្រយោជន៍ទី1គណៈបកមេគណៈបកទាំងពីរគាត់ទៅតែលើទេខាងក្រោមគាត់អត់ទៅយ៉ាងម៉េចសំបីតែនៅក្នុងបកហ្នឹងគឺថាខ្លាចបាត់បង់ផលប្រយោជន៍
កាលណាខ្លាចបាត់ផលបងផលប្រយោជន៍បើសិនជាឲ្យខាងក្រោមត្រូវគ្នាយើងខុសហើយពីព្រោះតាមន័យនយោបាយគឺថាធ្វើនយោបាយធ្វើតែថ្នាក់ដែលមន្ត្រីនយោបាយទេប៉ុន្តែថ្នាក់មន្ត្រីក្រោមពីអគ្គនាយកមកអត់ធ្វើទេប៉ុន្តែអានោះមិនមែនអញ្ចឹងទេគឺគាត់ធ្វើពីលើដល់ក្រោមហើយអញ្ចឹងពេលដែលមានផលប្រយោជន៍គាត់ខ្លាចបើសិនជាត្រូវគ្នាធ្លុងមួយគេអាចបញ្យល់គ្នាទៅវិញទៅមកបញ្យល់គ្នាទៅវិញទៅមកការបញ្យល់គ្នាទៅវិញទៅមកអាចរកចំណុចរួមបានហើយធ្វើឲ្យបាត់បង់កម្លាំងអញ្ចឹងមកដល់សប្តាហ៍ថ្ងៃនេះភាពបាក់បែកនៅតែបន្តសូម្បីតែរូបខ្ញុំហ្នឹងតែពិបាកគេនឹងនិយាយរកផងពីព្រោះគេថាអ្នកខាងប្រឆាំងក៏ថាលក់ក្បាលឲ្យគណៈបកប្រជាជនគណៈបកប្រជាជនក៏ថាខ្ញុំលក់ក្បាលគណៈបកប្រឆាំងហើយប្រឆាំងក៏ហ៊ាននិយាយឲ្យខ្ញុំគណៈបកប្រជាជនក៏អត់និយាយឲ្យខ្ញុំវាទៅជាមនុស្សឯកោប៉ុន្តែអ្នកដែលនិយាយគឺប្រជាជនដែលអត់មានអំណាចប្រជាជនធម្មតាប៉ុន្តែមន្ត្រីដែលមានមុខមាត់ធំគឺគេអត់សូវហ៊ាននិយាយទេពីព្រោះខ្លាចយើងប៉ះពាល់អាហ្នឹងដែលវាកើតចេញឲ្យកើតចេញមកពីផលប្រយោជន៍បើមនុស្សហ៊ានលះបង់អាផលប្រយោជន៍នឹងចេញខ្ញុំជឿជាក់ថាស្អីក៏អាចធ្វើទៅបានដែរហើយត្រូវតែចេញពីអ្នកឆន្ទៈអ្នកនយោបាយបើអ្នកនយោបាយថាយើងត្រូវតែរួបរวมគ្នាឯកភាពគ្នាពេលយើងចប់ធ្វើនយោបាយយើងឲ្យប្រជាជនចាប់ដៃគ្នាប៉ុន្តែមានអីម្នាក់មានកម្លាំងតាំងពីលើដល់ក្រោមភូមិឃុំសង្កាត់សិទ្ធិកម្លាំងរបស់ខ្លួនមើលមុខគ្នាអត់បានមើលចុះមើលឡើងអាចដេញរោរឿងគ្នាអាហ្នឹងជាបញ្ហាហើយមួយទៀតការប្រតិបត្តិការទៅលើផ្លូវច្បាប់បើសិនជាគណៈបកខ្សោយប្រតិបត្តិការផ្លូវច្បាប់អត់សូវមានទេឥឡូវយើងគិតមើលគណៈបកសង្គ្រោះជាតិឯកឧត្តមគឹមសុខាសមាជិករបស់គាត់លោកសរសេរលិខិតទៅនាយករដ្ឋមន្ត្រីដើម្បីឲ្យដោះលែងគណៈបកប្រជាជនគេវាយទៅចាប់កោះគណៈបកប្រឆាំងទៅសួរឡាការចុះប្រជាជនស្លាប់5នាក់ស្លាប់ម្នាក់ទៀតនៅស្ពានអាកាសអ្នកណាអ្នកកោះហៅអាហ្នឹងដែលជាប្រជាជនសាមញ្ញគាត់មិនមែនគណៈបកបាទលោកកឹមសុខាមានពេល20វិនាទីសម្ដីចុងក្រោយមុននឹងយើងបញ្ចប់កម្មវិធីខ្ញុំសូមដាំផ្ញើទៅបងប្អូនប្រជាពលរដ្ឋថាសូមឲ្យលោកអញ្ជើញចាំមើលបន្តិចទៀតណាចាំមើលហើយពួកខ្ញុំក៏មិនមែនថាខ្ញុំចំពោះខ្ញុំខុសគេខ្ញុំមានថាល្អអត់ខ្ចោះទេខ្ញុំថានៅគណៈថាបើកទ្វារសិនទេហើយជួយមើលគ្នាទៅអង្គវាទៅជាបាយហើយចឹងនាំគ្នារកគ្រឿងរកគ្រូមហោបថាទៅវិញឲ្យបាយឆ្កាច់កុំបញ្ជាន់បាយចោលកាលណាជន់បាយចោលខ្លួនអាដាមអរពេលហើយយើងបវាយគេផ្ដួលគឺយើងលាយស្រុកអរគុណអាដាមកម្មវិធីផ្សាយរបស់យើងនៅពេលនេះសូម